Chori ពិតជាថោកទៀតណាស់សំណាងឲ្យដែលយើងមានម្សៅផ្កាសាហ្វ្រ៉ុនទឹកអាល្ងងឯងដើរចូលគ្រាន់តាក់យើងហើយទេសម្លាញ់សុំបអត់មានវាយើងនឹងងាប់មិនខានទេឲ្យមកយើងវិញមកត្រូវហើយជាមិត្តល្អរបស់ឯងយើងសូមលាឯងសិនហើយផ្កាឈូកទឹកកកប៉ុនឆ្នាំកម្លាំង